បងមិនមែនបងដែលខ្ញុំគោរពទៀតទេមិនថាមានរឿងអ្វីកើតឡើងបើគ្មានបញ្ជាពីខ្ញុំហាមធ្វើប្រតិបត្តិការហាមឆេវឆាវដាច់ខាតតើយល់ទេបាទនាងទៅខ្ញុំនឹងបាញ់លោកនេះមានរឿងអីលោកមើលសិនទៅសាស្ត្រាចារ្យវាងមិនក៏មិននៅទីនេះមិនប្រាប់ស្នងការកៅបងធំឲ្យមករកលោកនេះខ្ញុំមិនដឹងទេខ្ញុំក៏ចង់សួរដែរអង្គភាពលោកមានជនបង្កប់ណាស្នងការឲ្យប្រាប់ឲ្យជើងទៅទីនោះអាចត្រួតថាគេក្បត់ពួកជើង ATS មានជនបង្កប់ឯមិនអាចទេពិសេសស្នងការកៅគាត់មិនក្បត់ពួកយើងទេពួកជើងនៅ F ហើយពួកគេទៅសម្រាប់ពួកជើងដល់ទីនោះរឿងនេះត្រូវស៊ើបអង្កេតខ្ញុំនឹងនាំពួកលោកទៅវិញមិនបានមិនទៅឡើយទោះបីជាទៅស្រាប់ក៏ខ្ញុំមិនទៅដែរពួក ATF គ្មានអ្នកណាអាចទុកចិត្តបានឡើយខ្ញុំចង់ជួបមេរបស់ពួកលោកអាឡូមិនហាប៉ៅកន្លែងកើតហេតុយ៉ាងម៉េចហើយបងធំបាត់ខ្លួនមិនដឹងសុកផ្លាទៅសេះហើយពេលនេះខាសាន់បាត់ខ្លួនមិនដឹងយ៉ាងម៉េចហើយទេហេតុអីខាសាន់ធ្វើតែម្នាក់ឯងហេតុអីស្នងការឲ្យដូចជាមានអាចកំបាំងមែនហើយឲ្យទៅបញ្ឆោតខ្លាចេញពីរោងនៅរោងចាំងខាតពេលទៅទេគិតថាស្នងការឲ្យលុយបំផុតហើយមិនក៏ទៅជាបែបនេះវិញមែនហើយសិស្សហៅស្អីគ្មានសុវត្ថិភាពខាសាន់ចាំមិនក៏មិនដឹងស្នងការឲ្យទទួលបញ្ជាពីថ្នាក់លើពេលនេះពួកយើងមិនទាន់ដឹងអីកុំស្មានប្រទេសផ្ដាច់សោះមិនមែនជាប្រទេសផ្ដាច់ទេវាជារឿងខាសាន់ដែលបាត់ខ្លួនពេលនេះសាស្ត្រាចារ្យវាងក៏ប្តឹងថ្នាក់លើទៀតស្នងការឲ្យកំពុងសួរចម្លើយណានេះចាំមិនហើយមេបញ្ជាការបានទទួលសំណើសាស្ត្រាចារ្យវាងទើបនឹងប្រាប់កុងស៊ុលហើយប៉ូលីសអន្តរជាតិនឹងមកការពារគេជំនួសការពារជំនួសបានន័យថា ATF អត់បានការរឿងផ្សេងទៀតកុំទាន់អាខ្វល់សំខាន់ត្រូវរកខាសាន់សិនមានដំណឹងថ្មីទៀតកំពុងត្រួតពិនិត្យកន្លែងកាត់ហេតុចំណាយឈាមនៅកន្លែងកាត់ហេតុក៏សារវិច័យអះអាងថាជារបស់ខាសាន់បងធំច្បាស់จะត្រូវពួកវាចាប់ទៅប្រឹងឡើងឲ្យលឿនឡើងទៅប្រឹងឡើងអាចចង្រៃអើយចាញ់ទៀតហើយបើតាមជើងមើលឯងចឹងណាក៏ត្រូវចាញ់ដែរកុំនិយាយច្រើនពេកអូយឆាប់ឡើងពេលនេះអាថាំងសន្លប់វារត់បាត់ហើយខ្ញុំដឹងបើនៅហ៊ានរត់ទៀតយើងនឹងបាញ់ឯងចោលយើងស្លាប់ក៏ប្រយោជន៍ដែរសាស្ត្រាចារ្យរត់បាត់ពួកស្ដេចស្ទាំងច្បាស់ជឿចាត់ការពួកឯងទិញក្តាមឈូទោះឲ្យទៅជួវាយកស្អីបិទមាត់វាទៅឯងកុំឲ្យវារត់ទៀតអសោះបើឲ្យវារត់បានទៀតយើងត្រូវព្យួរឯងដឹងហើយលើកនេះបន្ទុំមានលេខកូដវាមិនអាចរត់រួចទេ
ចង្រៃធ្វើឲ្យជើងត្រូវមាត់មែនទេហ៎ធ្វើឲ្យជើងត្រូវមាត់ហ៎វិញចាត់ជើងណាស់សើណាស់ដូចថ្លៃចាញ់សេះការក្រេឌីតមិនជោគទេមិនជោគប្រាការទាំងអស់នឹងមិនចប់បញ្ជីសើណាស់រៀមច្បងផោះតាំងនៅនេះហើយមិនហើយល្អអរគុណលោកនេះហ៊ុយអត់បានការវិយុធីបានតម្រុយទេ ឯវ៉ែននឹងទូរស័ព្ទខាសានខូចអស់រហូតមិនទាន់ឃើញទេខ្ញុំតាមដានអត្តសញ្ញាណប៉ាសពត credit card របស់មានតម្លៃទាំងអស់របស់គេក៏មិនឃើញមានប្រើរកគេមិនឃើញទេរកទៀតមានដំណឹងឆាប់ប្រាប់ខ្ញុំបែនចុះកន្លែងផ្សេងមានកន្លែងខ្លះប្រាប់តម្រុយជនសង្ស័យចូលមកតែ scan ហើយមិនពាក់ព័ន្ធជាមួយស្ដេចស្ទាំងទេពួកជើងតាមរយជុំមកហើយខ្ញុំថាខាសាន់ធ្លាក់ក្នុងគ្រោះថ្នាក់ជាមិនខានទេមិនតាន់ច្បាស់កុំនិយាយផ្ដាស់សំទោសខ្ញុំក៏មិនចង់ឲ្យកើតរឿងដែរលោកនេះលើកមុនដែលសាស្ត្រាចារ្យប្រាប់ថាពួកស្ដេចស្ទាំងនឹងបញ្ជូនរបស់ទៅខ្វាំងជ័យខ្ញុំទៅតាមរកតម្រុយផ្លូវទឹកហើយខ្ញុំឲ្យបណ្ដាញស៊ើបច្រើនកន្លែងមានម្នាក់ប្រាប់ថាទៅបានប្រយោជន៍អីទៅនាងគិតថាវានាំខាសាន់ទៅចិនមែនទេតាមពិតយើងតាមរយយូរហើយមិនទាន់បានតម្រុយទៀតត្រូវតែដូរវិធីបើឯងជាគ្នាវាឯងនាំខាសាន់ទៅដល់ខ្វាំងជ័យឬអត់សំខាន់ត្រូវដឹងថាពួកវាចង់ធ្វើអីទើបយើងអាចរកខាសាន់ឃើញលោកនេះបណ្ដាញខ្ញុំទើបផ្ដោតតម្រុយឲ្យសម្បុកចោលនៅផ្លូវសៀងហៃកន្លះម៉ោងមុនមានមនុស្សប្លែកមុខមួយក្រុមចាប់មនុស្សទៅដោយខាសាន់ឆាប់ទៅមើលទៅល្អជាងគេប្រាប់ថាម្នាក់នោះមានអ្វីដូចខាសាន់តែមើលទៅគង់តែដឹងទេសាកទៅមើលមកក្តារទៅវាសមជាពេលសាក់ទេទៅប្រាប់ CID បើតម្រុយច្បាស់ពួកគេនឹងប្រាប់មកពេលនេះសំខាន់គឺរួមកម្លាំងផ្ចង់ទៅស្ដេចស្ទាំងលោកនេះនិយាយត្រូវវាមិនងាយបង្ហាញមុខវាមិនមកលើផ្លូវសៀងហៃទេពួកវាគិតថាពួកជើងច្បាស់ជាគិតបែបនេះយើងនឹងជិះតាមទីតាំងមិនប្រើការស្មានទេតម្រុយវាអញ្ចឹងឯងមិនទៅមើលយើងធ្វើមិនដឹងទៅពួកយើងកុំឆ្លោះគ្នាពេលនេះគួរស្ងប់អារម្មណ៍សិនហើយវិភាគថាពួកគេចង់ធ្វើអីបន្តទៀតស្ងប់អារម្មណ៍គាត់មិនមែនជាបងរបស់លោកអាចនិយាយបានហើយវាគ្មានពេលទៀតទេលោកប្រាប់ថាចង់ដឹងពួកវាធ្វើអីបើលោកស្មានត្រូវពិតមែនសេះហៅបងខ្ញុំក៏មិនត្រូវពួកវារកឃើញអញ្ចឹងដែរខ្ញុំយល់អារម្មណ៍ឯងមិនថាគ្រប់គ្នាគិតយ៉ាងម៉េចដែលផែនការប្រើសេះហៅឆ្លោះឆ្លួយព្រោះខ្ញុំគិតដល់ភាពអាសន្នខ្ញុំយល់ថាអាគារនេះវាច្បាស់ជាមានបញ្ហា ATS របស់ពួកយើងចេញម៉ូដមកយ៉ាងល្អសញ្ញាប្រកាសអាសន្នមិនដែលរោផ្ដេសផ្ដាស់ទេរឿងដែរបញ្ជាឲ្យខាសាន់នាំសាស្ត្រាចារ្យវាងទៅសេះហៅខាងថ្នាក់លើក៏បានដឹងដែរចង់ឲ្យខ្ញុំយកបញ្ជាពីថ្នាក់លើមកឲ្យគ្រប់គ្នាមើលដែរទេខ្ញុំមិនខ្វល់ថាពួកឯងគិតយ៉ាងម៉េចពេលនេះគ្មានពេលមកសួរចម្លើយនោះទេនៅពេលនេះរឿងសំខាន់បំផុតនោះគឺពួកយើងត្រូវរួមកម្លាំងគ្នាជាធ្លុងមួយតាមរកខាសាន់ឲ្យឃើញនៅក្នុងពេលឆាប់នេះមិនមែនមកស្ទាបស្ទង់ចិត្តគ្នានោះទេយល់ដែរទេកូវៃអាហ្វ្រេតត្រឡប់ទៅធ្វើការពួកយើងបានប្រឹងប្រែងហើយបើត្រូវការអីចាំខ្ញុំប្រាប់ពួកឯងចុះលោកនេះខ្ញុំគិតថាចម្លែកទៅនិយាយបន្ទុកខ្ញុំស្ងប់អារម្មណ៍ស្អីម្ដងឲ្យរួមកម្លាំងកាយចិត្តម្ដងប្រាប់ថាមិនទាន់ដឹងមូលហេតុខ្ញុំថាតាមពិតគាត់មិនចង់ឲ្យរកបងធំខ្ញុំឃើញមិនមែនទេដឹងតាំងពីស្នងការកៅកាន់តំណែងគ្រប់រឿងដែលសម្រេចត្រូវពិចារណាច្រើនណាស់ពិចារណាស្អីទៅខ្ញុំទទួលមិនបានពិតមែននឹងការបកស្រាយដោយទៅសេះហៅនិយាយព្រោះស្ដាប់ណាស់ថាមើលឃើញអាសន្នតែគ្រប់រឿងគ្មានហេតុផលបើគាត់ដឹងបញ្ហាពិតមែនគួរតែត្រួតពិនិត្យឲ្យច្បាស់វាក៏ប្លែកតែយើងគិតខ្លួនឯងមិនបានទេដែលគាត់ធ្វើច្បាស់ជាមានហេតុផលរឿងនេះខ្ញុំមិនដឹងខ្ញុំដឹងត្រឹមថាប្រាជ្ញជីវិតខ្ញុំរកបងខ្ញុំឲ្យឃើញ
លោកនេះខ្ញុំសូមសម្រាប់មួយថ្ងៃខ្ញុំយល់ចិត្តឯងតែសម្រាប់ចុះអរគុណលោកនេះនៅពេលចេញវេនខ្ញុំនឹងទៅរកបណ្ដាញក្រែងលោកបាន100ថ្មីឯងត្រូវប្រយ័ត្នខ្លួនផង Yes sir Alfred អាប៉ាមិនហើយ ទិន្នន័យដែលឯងត្រូវការវិធីតាក់ទងដែលល្អជាងគេរបស់ក្រុមយើង អរគុណ ខ្ញុំដឹងថាឯងបារម្ភពីបងធំតែតម្រុយគឺតម្រុយឯងត្រូវប្រយ័ត្នផងណា ដឹងហើយយើងមិនមែនទៅធ្វើប៉ូលីសទេ ឯងដឹងល្អហើយអញ្ចឹងខ្ញុំទៅសិនហើយណា អូខេទៅចុះ ប្រយ័ត្នខ្លួន អ ណា រគុណ លោកប៉ាខ្ញុំដឹងថាប៉ាគិតយ៉ាងម៉េចប៉ាមិនចង់ឲ្យរវល់តែខ្ញុំប្រាប់ឲ្យដឹងទោះជាត្រូវកលាប់កោះហុងកុងខ្ញុំត្រូវទៅតាមរកខាសាន់ឲ្យឃើញ ហាត់អីខូចអារម្មណ៍យ៉ាងនេះព្រោះសម្ដីលោកប៉ាគាត់មិនឲ្យនាងតាមរកបងខ្ញុំហ៎ ខ្ញុំមិនប្រាប់ទេខ្ញុំមិនព្រមឲ្យនរណាមកគ្រប់គ្រងទៀតខ្ញុំនឹងបញ្ញាប់តាមរកខាសាន់ឲ្យឃើញ ត្រូវហើយខ្ញុំមិនព្រមឲ្យនរណាគ្រប់គ្រងស្នងការឲ្យខ្ញុំទៅធ្វើការគឺឲ្យខ្ញុំអង្គុយនៅស្ងៀមចាំបានដែរខ្ញុំនឹងតាមរកតម្រូវខ្លួនឯង លោកចង់តាមរកតម្រុយអី ទោះលំបាកយ៉ាងណាក៏ខ្ញុំត្រូវរកគាត់ឲ្យឃើញនាងកុំបារម្ភអីខ្ញុំនឹងតាមរកគាត់ឲ្យនាងអោះត្រូវហើយខ្ញុំមានការបានតម្រូវចាំខ្ញុំប្រាប់នាងល្អទី ល្អណាស់អាឡូបយូធីជួយប្រាប់លោកនាយឲ្យផងថាខ្ញុំមានការនៅផ្ទះពេលរសៀលខ្ញុំសុំច្បាប់ ហេតុអីទៅទៅរកខាសាន់មែនទេលោកនាយទេសនាមិនខានទេ ប្រាប់គាត់អញ្ចឹងទៅបានហើយហេឲ្យទិញបាយមកផ្ញើទេមិនបាច់ទេខ្ញុំត្រូវចេញទៅក្រៅដល់ថ្នាក់មិនហូបបាយប្រឹងប្រែងពេកឲ្យដឹងអញ្ចឹងខ្ញុំទៅហើយណាយ៉ាងម៉េចមានការអី ពេលនេះមិនទាន់មានតែបើជិតជាងនេះគឺមិនច្បាស់ទេ យ៉ាងម៉េច អាប៉ូលីសឈួតនេះគឺមិនចេះនៅស្ងៀមធ្វើឲ្យ David ខឹងនៅពេលនេះគឺ David ខឹងខ្លាំងណាស់ចង់សម្លាប់វាចោលនាងក៏ដឹងដែរថា David វាឈួតប៉ុណ្ណាខ្ញុំខ្លាចថាហាមគេមិនឈ្នះមិនមកមើលបន្តិចទេហ៎ លោកប៉ាជួយមើលផងសរសេរបែបនេះអាចត្រូវគេប្តឹងទេ មិនបើសម្ដៅលើឈ្មោះនរណាប្រហែលជាមិនអីទេ នាងជាមួយលោកប៉ាមានរឿងត្រូវនិយាយគ្នាខ្ញុំមិនរំខានល្អជាងខ្ញុំចេញទៅសម្ភាសហើយលោកប៉ាខ្ញុំត្រូវចេញទៅសម្ភាសហើយមានអ្វីខំ អូខេ Derek មានបញ្ហាអី អាឆាងខ្លាចថាគេនឹងសម្លាប់ប៉ូលីសស្លាប់ចង់ទុកប៉ូលីសម្នាក់នោះដល់ពេលណាការនៅសេហ្វហៅគួរតែសម្លាប់គេចោល ប៉ូលីសម្នាក់នេះយូរឆាប់ត្រូវតែស្លាប់តែថ្នាក់លើប្រាប់ឲ្យសម្លាប់វ៉ាងគួរលងប៉ុណ្ណោះហាមប៉ះពាល់ប៉ូលីសថ្នាក់លើមិនចង់ឲ្យរៀលដាល់មិនចឹងវាត្រូវស្លាប់យូរហើយ ហើយក៏ធ្វើយ៉ាងម៉េចទៅទុកនៅទីនោះនាំទៅទើសមុខទើសមាត់ កុំរវល់អី Derek វាឈួតពិតមែននេះចិត្តបញ្ជូនទំនិញហើយយើងមិនចង់ឲ្យរឿងរៀលដាល់នាងទៅជួយមើលគេកុំឲ្យវាសាងបញ្ហាម្យ៉ាងទៀតចាំយើងប្រាប់វិធីប្រគល់ទំនិញពេលនាងទៅដល់ប្រាប់វិធីគេផងកុំភ្លេចត្រូវប្រយ័ត្នឲ្យល្អគ្រប់ជំហានហាមឆ្លោះឆ្លួយដាច់ខាត ចាបានខ្ញុំដឹងថាត្រូវធ្វើយ៉ាងម៉េច ប៉ូលីសនឹងណៃណា ឃុំក្នុងបន្ទប់សុវត្ថិភាពសម្រាប់គេចោលទៅល្អជាងឲ្យវាចប់រឿង មិនបានកុំអាលសម្លាប់មួយថ្ងៃចង់តែសម្លាប់មនុស្សគេធ្វើអីឯងឈឺចាប់ វាមុខជាឃើញពួកយើងអស់ហើយយ៉ាងណាគង់តែត្រូវស្លាប់ ដឹងត្រង់ថាមិនមែនពេលនេះចាំទុកគេឲ្យឯងសម្លាប់ផ្ទាល់ដៃថាលេមដែលខ្ញុំឲ្យណៃណា កុំព្រួយអីខ្ញុំដាក់ក្នុងទូដៃលេខកូដមានសុវត្ថិភាព ហើយលោកគ្រូបង្រៀនគីមីសម្រាប់ថាគេព្រមជួយធ្វើក្របបែកអាកាសឬអត់ យល់ព្រមហើយចាំខ្ញុំប្រើអាឆាងអាលៀងយកថាលៀមទៅឲ្យគេថ្ងៃនេះប្រហែលជាធ្វើក្របបែកហ្គាសរួចហើយ តែតកូថានេះរឿងច្រើនណាស់
ម្ដងថាកន្លះថ្ងៃខ្លាចធ្វើគ្រាប់បែកភ្លើងមិនរួចម្ដងថាខ្លាចគ្រាប់បែកហ្គាសធ្លាយបើកុំតែពឹងគេខ្ញុំទម្លាក់គេចូលសមុទ្រយូរហើយ ឲ្យធ្វើយ៉ាងម៉េចទៅមនុស្សមិនប្រកែវាពិតជាអញ្ចឹងឯងមិនអាចស៊ូជាមួយសាស្ត្រាចារ្យវាងបានទេ បញ្ជូនតំណែងឲ្យផ្លូវទឹកមានបញ្ហាដែរទេ កុំបារម្ភអីដឹកតាមផ្លូវទឹកទៅខ្វាំងជើមិត្តខ្ញុំផៅធីងមើលខុសត្រូវគ្មានបញ្ហាទេ ទឹកចិត្តបានពិតមែនទេ គ្រាន់តែធ្វើការដូរថ្លៃជួលគេមិនដឹងនោះទេថាដឹកជញ្ជូនស្អីយ៉ាងណាក៏គ្មានអ្នកសង្ស័យសម្រាប់ថាថ្ងៃនេះតកោឋានត្រូវធ្វើក្របបែកហ្គាសឲ្យរួចខ្ញុំនឹងយកទំនិញបញ្ជូនទៅខ្វាំងជើ អញ្ចឹងប្រាប់អត្តកោឋានផងថាបញ្ជូនតំណែងទៅខ្វាំងជើរួចហើយត្រឡប់មកយកលុយនៅហុងកុងឯងបញ្ជូនមនុស្សទៅផងពេលជួញដូររួចត្រូវបំបែកជួរភ្លាម ដឹងហើយ មើលស្អីលេខកូដក៏មិនដឹងឆាប់ទៅឈឺនោមហើយ លោកនាងមានមនុស្សកំពុងតែចូលទូរស័ព្ទខាសាំង ដឹងទេថាណែណា លេខទូរស័ព្ទដែលលោកអ្នកហៅមិនអាចទាក់ទងបានទេនៅពេលនេះ បត្តនារបស់គេចង់រកមិនឃើញ គេដាក់ចុះហើយឆែកដឹងថាជាស៊ីមអាវកា តែពីកន្លែងណា ជាងជីនអាយចាប់ទីតាំងច្បាស់មិនបានទេ អាចជាអ្នកទៅលក់ផលិតផល រកបន្តទៀត អាតឹងអាតឹងអាតឹងមានតិចនិចអ្វីថ្មីទេដែលអាចបើកលុកបែបនេះបាន ងាយស្រួលណាស់ CIA អាមេរិកគឺប្រើសម្លេងដោះឡុកសម្លេងរំខានអាចដោះឡុកបានប៉ុណ្ណឹងគឺអាចបើកបានហើយ អញ្ចឹងឲ្យលឿនទៅ ខ្ញុំប្រាប់ថា CIA ខ្ញុំមិនមែន CIA ទេ ហេកុំធ្វើដោយលេងសាច់អីខ្ញុំប្រញាប់ណាស់ខ្ញុំដឹងថាអញអាចធ្វើបានទៅខ្ញុំមក ហើយតែចាច់ចិត្តសិនទៅបើសម្លេងដោះឡុកបាន ឲ្យលឿនទៅ ត្រូវឲ្យពេលខ្ញុំបន្តិចណាហើយណាក៏ច្រើនម៉ោងដែរ ឲ្យលឿនទៅ កំពុងធ្វើអីសរសេរច្បាប់ដើមហ៎ កុំចេះឆាប់ដោះឲ្យលឿនទៅ ហើយបានសេសាតឈប់សិនណែហើយពីដល់ទៀត ណែតែងតែធ្វើអីច្រើនយ៉ាងនេះ ហើយឯងកុំចេះ ទាំងអស់$128លោកនាងការប្រើបានគ្រប់យ៉ាងរបស់ខាសាន់ត្រូវគេប្រើ សម្រាប់តែខាសាន់ចុះបញ្ជីអាចទៅរួចថាខាសាន់ជាអ្នកប្រើកាត់ មិនអាចទេបើខាសានប្រើបានន័យថាមិនកើតអីហេតុអីក៏គេផ្ដោតតម្រុយមកឬមានអ្នករើសបានយកទៅប្រើ ចាណាក៏ត្រូវពិនិត្យមើលម្ដងទៀតដែរ ខ្ញុំថាខាសានជាមនុស្សឆ្លាតឬជាគំនិតរបស់គេទេ រកទីតាំងឃើញហើយលេខ11វិថីតាចឹងនៅស៊ីកុង អាឡាន់បែនដនអេរិចឆាប់ទៅមើលភ្លាម Yes sir អូជួយមើល សិនទៅ អូ ផង មានការអី សុំសួនតែផៅថេញណៃណា ហៅធីងអីមិនដឹងមកពេលណាទេហើយមករកគេធ្វើអីទៅ ចង់ជួលទូកអរគុណលាយ ចេស៊ីកាហេតុអីមកទីនេះ ខ្ញុំបារម្ភពីខាសាន់អាយឌីខ្ញុំត្រូវស្នងការអាវបដិសេធបានជាខ្ញុំសុំច្បាប់មកសួរបណ្ដាញមើលបន្តិច
ចាលោកស្នងការនោះ សម្ដីនាងព្រឹកមិញស្ដាប់ទៅមានហេតុផលពួកស្ដេចស្ទាំងអាចនឹងគេចតាមផ្លូវទឹកឬក៏អាចមានការដោះដូរខ្ញុំបានឮមកថាទីនេះមានមនុស្សឈ្មោះផៅធីងគេជាអ្នកមានមុខមាត់ទើបខ្ញុំមកមើល បើយឺធីមានការអី បងជាមានមនុស្សប្រើការឆ្លងបានគ្រប់យ៉ាងរបស់ខាសាន់អាឡាក់ជាមួយបែនទៅស៊ើបហើយ នៅកន្លែងណា ម៉ាត់លេខ1វិថីតាចឹងស៊ីកុង ខ្ញុំនៅចិត្តនេះចាំខ្ញុំទៅមើល អូខេ អូខេណាបាយបាយបើយឺធីប្រាប់ថាមានមនុស្សប្រើកាត់ខាសាន់នៅមាត់ម្ដុំនេះខ្ញុំសុំទៅមើលសិនហើយ បានខ្ញុំនៅទីនេះតាមរកផៅធីង ចា មានអីទេមកខ្ញុំណា អូខេ ទេសិកា អេចាដល់មែន វិយុធីប្រាប់ថាមានមនុស្សប្រើការរបស់បងធំអាចរកឃើញតម្រុយជប់សិន stop ត្រង់នេះខ្ញុំចាំវាបានធ្លាប់បានជួបនៅសេវហាំងសុំសួរបន្តិចនៅនេះស្គាល់គេទេ ខ្ញុំចាំគេបាន ហើយស្គាល់គេទេ គេមកទិញរបស់ជាប្រចាំប្រហែលស្នាក់នៅម្ដុំនេះ ដឹងថាគេឈ្មោះអីទេ រឿងនេះខ្ញុំអត់ដឹងទេ មិនក៏មកច្រើនម្លេះមករកតម្រុយមែនទេ ពួកអញមកល្អហើយមនុស្សពួកនេះប្រើកាត់បងធំប្រហែលជានៅម្ដុំនេះយើងអាចរកមើលជុំវិញក្រែងលោកបានតម្រុយបងធំត្រូវសើពីទីនេះទៅយកទូរស័ព្ទថតរូបទៅ អលូម៉ាមិនហើយខ្ញុំកំពុងធ្វើការយប់នេះប្រហែលមិនបានទៅទីបងធំមិនទាន់ជួបទេបើជួបខ្ញុំនឹងឆាប់ទេប្រាំម៉ាក់កុំបារម្ភអីចេញពីធ្វើការខ្ញុំទៅរកម៉ាក់ភ្លាមបាទបាយបាយម៉ាក់សួរថាជួបបងធំអត់ខ្ញុំមិនដឹងឆ្លើយយ៉ាងម៉េចទេ វីវហើយយូរហើយមិនតាន់បានតម្រុយទៀតស្ងាត់ឈឹងគ្រប់យ៉ាងបើរកមិនឃើញរត់តែមានគ្រោះថ្នាក់ ខ្ញុំបារម្ភណាស់បារម្ភខ្លាចកើតរឿងបើគាត់កើតអីទៅខ្ញុំមិនដឹងថាត្រូវប្រាប់ម៉ាក់យ៉ាងម៉េច ខ្ញុំថាគេច្បាស់ជាការរឿងហើយ មិនអីទេបងធំសំណាងរហូតធ្វើដៃក៏ល្អមិនអីទេហើយណាស់ក៏មិនទាន់បានដំណឹងអាក្រក់គាត់ត្រូវតែមិនកើតអី ចា បងជា ចាំមិនហើយ យើងរកសពហើយតែរកមិនឃើញយើងប្រើគ្រប់វិធីហើយស្រេចតែព្រមលិខិតចុះអញ្ចឹងយើងទៅមើលថាមានទិន្នន័យឬអត់ ឈប់សិនស្នងការអ្វីបានដំណឹងផៅថេងដែរទេអូខេអញ្ចឹងរំសាយហើយពេលក្រោយជួបគ្នា ស្នងការអ្វីមកហ៎ មែនហើយគាត់មករត់តម្រុយខ្លួនឯងចង់ជួយខាសាន់ ពេលទៅជួបស្នងការអៅត្រូវប្រយ័ត្នផងបើគាត់ដឹងថាមករកតម្រុយដល់ខ្លួនឯងនឹងចោទថាពួកបងមកចោលការងារ ពួក ATF តាមរកកាត់បញ្ជូនមនុស្សទៅរកឋានលាននៅស៊ីកុងសំណាងដែលពួកអាឆាងទៅជាវ័យនាំគេរត់ទៅមុនមិនអញ្ចឹងច្បាស់ជាពិបាក ទៅតាមរកដល់នោះហ៎ ពេលនេះធ្វើយ៉ាងម៉េចទៅផានការ B ត្រូវដាក់បន្តទេ បន្តខ្វះតែមួយជំហានគ្មានផ្លូវផ្សេងទៀតទេកុំបារម្ភយើងមានវិធីបង្វែងដានពួកនឹងបាន ហេតុអីបានចោលការងារហើយនាំគ្នាទៅតាមរកខ្លួនឯងនាងដូចគ្នាហេតុអីលួចផ្ដោតដំណឹងឲ្យពួកគេ សុំទោសលោកខ្ញុំដឹងថាធ្វើបែបនេះមិនត្រូវ មិនចាំបាច់និយាយទេ ខ្ញុំមិនបាននិយាយដើម្បីខ្លួនឯងខ្ញុំគ្រាន់តែចង់ឲ្យលោកនាយយល់ខាសាន់ជាបងរបស់ Alfred ខាសាន់ជាមួយបងជាក៏កំពុងតាក់ទងគ្នាភាពអន្ទះសារនេះខ្ញុំអាចយល់បាន ពិតឬអត់ ការពិត សុំទោសខ្ញុំចាំបាច់ត្រូវនិ មិន យា អី យ ទេសំខាន់បំផុតគឺត្រូវរកខាសាន់ឲ្យឃើញ អាឡាន់
បានអ្វីមកខ្លះពួកយើងរកពេញស៊ីកុងហើយតែរកមិនឃើញអីសោះ ចាអ្នកដែលនៅជាមួយពួកវានៅក្នុងម៉ានខ្ញុំត្រួតពិនិត្យប្រវត្តិហើយគេឈ្មោះថាន់លីយ៉ិនជាគ្រូគីមីសាលាវិទ្យាល័យទទួលការងារស្ដេចស្ទាំងប្រហែលធ្វើដើម្បីលុយ ពេលគ្មានវាងគូឡុងក៏រកគ្រូគីមីមកជំនួសធ្វើដៃនៅឃ្លឺឆ្ងាយណាស់ ការប្រជុំកំពូលឧស្សាហកម្មជិតចាប់ផ្ដើមហើយវាប្រហែលជាចាំមិនបាន មានសញ្ញាចូលមកខ្ញុំភ្ជាប់ទៅអេក្រង់ធំ បងធំ យកជើងនៅក្នុងដៃយើងចង់ដោះដូរជាមួយនឹង ATF ឯងចង់យ៉ាងម៉េចចង់ជួបនឹងវាងគូឡុងគេមិននៅទីនេះទេយើងចង់ជួបគេពួកឯងរកមធ្យោបាយបានយើងឲ្យដំណើរហើយពួកឯងចង់ឲ្យមិនរស់ឬក៏ស្លាប់ឬតែខ្លួនឯងឲ្យពេលយើងបន្តិចទៅមនុស្សដូចយើងមិនចេះអត់ធ្មត់ទេយើងប្រាប់ថាគេមិននៅចង់រកគេត្រូវឲ្យពេលពួកយើងខ្លះរកឃើញអត់ គេឆាប់បាត់ពេកដោយសញ្ញាចាប់បានលើកមុននៅជាងជីនអាយអញ្ចឹងមិញខ្ញុំយកសម្លេងមនុស្សម្នាក់នេះធៀបនឹងសម្លេងដេរិចហើយគេគឺដេរិច ឆាប់ទៅឆែកមើលទៅ Yes sir កុំអស់សង្ឃឹមហើយណាក៏ដឹងថាគាត់មិនទាន់ស្លាប់មានឱកាសជួយបាន ត្រីស៊ីសន្ទូចហើយមើលទៅអាចបង្វែកដានបាន ពួកនឹងប្រហែលស្មានមកដល់ថាយើងលេងចាស់ដៃបែបនេះទេ ឋានលីយ៉ិនយ៉ាងម៉េច ឯងទៅរួច ស្រូនបន្តិចទៅកុំឲ្យយឺតយ៉ាវយ៉ាងណាយប់នេះត្រូវដឹកគ្រាប់បែកហ្គាសទៅខ្វាងជើឲ្យបានពេលរួចហើយនាំខ្លួនគេទៅដោះដូរទំនិញហើយខាងផាល់ធីបើចេញទូកបានមុនពេលកាន់តែល្អ ខ្ញុំយល់ហើយ Woohoo! Ooh. Hey. អបសុកណាស់រកអីសបាយលេងល្អជាងពួកឯងថាវាទ្រាំបានយូរប៉ុណ្ណាសាក់ទាយទៅអ្នកណាទាយត្រូវយើងសងយើងបោះមេខ្ញុំថា1នាទី40វិ ច្រើនបំផុត20នាទី ណាចង្រៃអើយច្រើនណាស់10វិ សបាយមែន លោកប៉ា មកនេះហេតុអីក៏មកទីនេះ ហេតុអីក៏ប៉ាមកទីនេះដែរពេលថ្ងៃនេះខ្ញុំមានអារម្មណ៍ថាចម្លែកទើបខ្ញុំតាមដានលើមីនមក កូនឃើញអីខ្លះកូនប្រាប់ថាមិនរវល់នឹងរឿងអង្គការហេតុអីក៏លួចតាមដានលើមីន មែនខ្ញុំធ្លាប់ប្រាប់ថាមិនរវល់ជាមួយអង្គការទៀតតែខ្ញុំបារម្ភអំពីលោកប៉ាសន្យាជាមួយខ្ញុំហើយថាមិនសម្លាប់អ្នកណាខ្ញុំមិនចង់ឲ្យលោកប៉ាធ្វើខុសសាំដែនហេតុអីលោកប៉ាចាំមនុស្សល្អបែបនេះមកគេធ្លាប់ជួយខ្ញុំណាភ្លេចហើយមែនទេរឿងដែលពួកលោកប៉ាធ្វើពេលនេះគឺថាលៀមពុលមែនទេសម្រាប់ថាប៉ាធ្វើអីឲ្យប្រកបទេ ពេលនេះប៉ាគ្មានពេលបកស្រាយទេរឿងដែលប៉ាសន្យាជាមួយកូនប៉ាប្រកាសជាធ្វើទៅវិញសិនទៅប៉ាមិនចង់អូកូនមកពាក់ព័ន្ធបើពួកដេរិចឃើញកូនច្បាស់ជាពិបាកមិនខានជឿប៉ាទៅវិញទៅ លោកប៉ាសន្យាសិនទៅថាមិនធ្វើបាបគេទេ ប៉ាដឹងហើយព្រោះគេធ្លាប់ជួយកូន ខ្ញុំជឿចិត្តលោកប៉ាកុំធ្វើឲ្យខ្ញុំអស់សង្ឃឹមណា ឆាប់ទៅឡើងឡានឆាប់ទៅ
លោកចន្ទឡានសិនទៅ ស្ដាប់ឲ្យច្បាស់មិត្តពួកលោកត្រូវស្ដេចស្ទាំងចាប់យកទៅហើយពេលនេះឃុំទុកនៅ177វិថីជាតិចិនអាវនៅរោងចក្របែកបាក់ហេតុអីត្រូវជឿពួកលោក លោកត្រូវជឿខ្ញុំបើមិនជឿខ្ញុំ គ្មានផ្លូវអាចបំបីសំណុំរឿងឈួយជើងហៅបានទេលោកជាណាស្នងការអ្វី ស្នងការអ្វី គូអ្វីលោកមកល្អហើយខ្ញុំទើបបានតម្រុយប្រុងនាំកម្លាំងចេញ ខ្ញុំក៏ទៅបាន100 1ម៉ោងទៀតពួកវាយកទំនិញទៅចៅហឹកខឹង ជឿបានដែរអត់ អាចជឿជាក់បាន លោកនាយអ្នកកែសម្លេងមិញនេះប្រើស៊ីមអវកាសទេលេខតែមួយនឹងលើកមុនពេលវិថីជាងជីនអាង ខាសាន់ច្បាស់ជានៅទីនោះ ម្នាក់នេះតើអាចជឿបានពិតមែនណាបងយើងទីដឹង Alfred និយាយត្រូវបណ្ដាញខ្ញុំប្រាប់មកថាវារក speedboat បានមួយគ្រឿងជិះ2នាក់ទៅខ្វាំងជើ ជិះតែពីរនាក់ឬខាសាន់តែជាមួយ ថាមិនត្រូវគេអាចប្រើខាសានធ្វើចំណាប់ខ្មាំង មិនអាចទេ ទោះជាមិនមែនក៏បានពិនិត្យរកក្របបែកចាប់ពួកវាបាននឹងដឹងថាខាសាននៅណា ដឹងទីតាំងរបស់ខាសាន់ហើយបើពួកវាបោកបណ្ដាញលោកមិនពិបាកទេ មិនក៏លោកដឹងថាអ្នកទេមកមិនបោកយើងលោកក៏មិនដឹងបើជាវាមិនចលាចលទេ តម្រុយនេះត្រូវតែពិតព្រោះម្នាក់នេះជាបណ្ដាញបងឯង លោកនេះមិនគិតថាវាកំ pl ែងពេកទេនេះជាជីវិតបងខ្ញុំណា ពួកលោកកុំអាចឆ្លោះគ្នាបានទេ ស្នងការកៅតម្រុយខ្ញុំជឿជាក់បានជានិច្ច លោកនាយខ្ញុំទៅរកបណ្ដាញបណ្ដានេះជាមួយស្នងការអ្វីអាចជឿជាក់បាន ឯងទៅរកតម្រុយខ្លួនឯងបានប្រាប់ខ្ញុំដែរទេ គ្រប់គ្នាសិតតែចង់តាមរកខាសាននិយាយច្រើនធ្វើឲ្យជួយមនុស្សសំខាន់ជាងនៅប្រកាន់ស្អីទៀតដែលពួកយើងធ្វើបែបនេះព្រោះមិនចង់ឆ្លត់ស្នៀន ខ្ញុំមិនដែលចង់ឲ្យនរណាក្នុង ATF កាត់អីនោះទេខ្ញុំគ្មានពេលប្រកែកជាមួយឯងទេនៅអះអាងតាមគំនិតលោកមែនទេ មែនខ្ញុំជឿលើអារម្មណ៍ខ្ញុំហើយគិតថាតម្រុយជឿជាក់បាន ល្អណាស់បើអញ្ចឹងយើងបបាយគ្នាធ្វើការ Yes sir ក្រុមស៊ើបអង្កេត3នាទីទៀតចេញពីកន្លែងចតឡាន Yes sir ខ្ញុំស្នើទៅប៉ូលីសហើយឲ្យនាំខ្លួនសាស្ត្រាចារ្យវាងមកអាចអូសបន្លាយពេលបានកន្លះម៉ោង ពន្យាពេលឲ្យបានយូរបំផុតហើយខាងផៅធីងនោះ អាឆាងនាំខ្លួនឋានលីយិនតែចៅហឺខឹង ចូលទៅលបងដារិចស្រីម្នាក់នេះមកលួចមើលនាងទៀតហើយ ស្គាល់គេដែរ នេះឯងមកធ្វើអី ខ្ញុំមិនទុកចិត្ត យើងមិនចង់ស្ដាប់ពាក្យដោះសារ ចាត់ការគេយ៉ាងម៉េចដែរ យើងចាត់ការខ្លួនឯងពួកឯងឆាប់ទៅចាត់ការរឿងផ្សេងទៅ បងផៅធីងពីអ្នកនេះឯងរំខានដល់បងឯងណាឯងត្រូវតែឆ្លាតកុំមកករឿងឲ្យសោះយកទំនិញទៅរួចកុំភ្លេចយកថ្លៃឈ្នួល អូ សិនហើយប៉ូលីសមីវ៉ាហើយប៉ូលីសមកហើយ ខាងផាវការរឿងអាឆាងក្រែប៉ូលីសដេញតាម ហេតុអីបានជាពួកប៉ូលីសដឹក ធ្វើយ៉ាងម៉េចទៀតទៅ បន្តិចទៀតប៉ូលីសនឹងមកឆាប់ទេប្រាប់ដារិចឲ្យគេចខ្លួនទៅ ទៅសៀបយកឯងដាក់លើក្បាលទៅសៀ យក ប ដៃដាក់លើក្បាលដាក់កាបូបចុះយកដៃដាក់លើក្បាល ឈប់ព្រាមគម្រត់ ដឹងហើយ ឯងចង់ធ្វើអី ចង់ធ្វើអីហ៎សម្រាប់ឯងនឹងហើយ ចង់សម្លាប់ជើងក៏បាន
ឯងរត់មិនរួចទេយើងដឹងប្រវត្តិឯងច្បាស់ណាស់ ATF ច្បាស់ជ្រុកឯងឃើញ គម្រាមយើង គិតថាយើងគម្រាមក៏បានតែយើងដឹងពីសមាជិកភាពឯងអស់ហើយតែនៅឯងបានកត់ត្រាទុកនៅក្នុង file របស់យើងបើយើងស្លាប់ទៅ ATF នឹងបើក file របស់យើងភ្លាមដល់ពេលនោះគ្រប់យ៉ាងនឹងបង្ហាញឡើងឯងត្រឹមដេកគុកមួយជីវិតទៅ ប្រាប់មកលេខកូដស្អី យើងសុកចិត្តស្លាប់ជាមួយឯង លបង direct ឆាប់រត់ទៅប៉ូលីសមកហើយយើងដឹងហើយបានបើអញ្ចឹងឯងជាមួយយើងមកដូរគ្នាឯងប្រាប់លេខកូដមកយើងនឹងដោះលែងឯង ហេតុអីយើងជឿឯងនោះ ព្រោះឯងគ្មានជំរឿស ឯងនិយាយហើយណា យើងត្រូវតែរក្សាសម្ដី ឈ្មោះ account យើងខាសាន់ជុំលេខកូដសវត្ត 9413 នាំខ្លួនទៅ ក្រែងថាលេងជើង ជឿមិនបានទៅថាឯងមិននិយាយកុហក បើឯងហ៊ានបោកយើងឯងនឹងស្លាប់មិនស្រួលទេ យើងរកឃើញក្រុមបែកគេហើយចាប់ខ្លួនក្រុមបង្រៀនគីមីបានប្រាប់ក្រុមគីមីឲ្យដំណើរការបន្តតែរកខាសាន់មិនទាន់ឃើញទេស្នងការឲ្យឃើញពួកវាតាក់ទងមកទីមានអំរយបងខ្ញុំទី ពេលនេះមិនទាន់មាន ពួកយើងនឹងបញ្ញាប់ទៅតាម លោកនាយ account ខាសាន់ត្រូវគេបាត់ប្រាជាសញ្ញាប្រាប់មកពួកយើងថាគេកំពុងធ្លាក់ក្នុងគ្រោះថ្នាក់ ឆាប់រកទីតាំង កំពុងរំការតែខាស៊ីកង់ ទៅតាមម្ដងទៅកូវៃស្ដាប់ឮដែរទេ ឮហើយ ជាមិនហើយរកទីតាំងឃើញទេ តែសញ្ញាហើយសង្ស័យវាដឹងខ្លួនថាជាអន្តេ ខាសាន់ធ្លាក់ក្នុងគ្រោះថ្នាក់ហើយ សុំទីតាំងជាក់លាក់ ចិត្តសមុទ្រស៊ីកុងប៉ុន្តែធំណាស់ រកឥឡូវភ្លាមទៅចុះមក ចាំបើអី យ៉ាងម៉េច ATF ពួកឯងធ្វើឲ្យការងារយើងខូចយើងមិនព្រមឈប់ត្រឹមនេះទេ ខាសាន់កុំធ្វើមានអីនិយាយគ្នាសិនមានអីនិយាយគ្នាសិនខ្ញុំសុំវល់ ក
ធំ ទៅធីទៅ សម្អាតសាកសពហើយឆាប់ចុះទូក ទៅធីចុះទូទៅចុះទៅ បងធំ ខាសាន បងធំ ខាសាន ខាសាន បងធំ ខាសាន បងធំ ខាសាន បងធំ ខាសាន ខាសាន បងធំ ខាសាន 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 បងធំ ខាសាន បងធំ ខាសាន ខាសាន ខាសានខាសាន ខាសាន ខាសាន ខាសា ប ន ងធំ ខាសាន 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 បងធំ ខាសាន បងធំ ខាសាន បងធំ ខាសាន បងធំ ខាសា ខាសានខាសាន ខាសាន បងធំ ខាសាន បងធំ ខាសានខាសានលោកណៃ បងធំ ណា ខាសាន ខាសានខាសានលោកណៃណាខាសានខាសាន 維護這場景，給到主實情，容下了平靜，若無人接應，背負這罪疚，總得裝點高興，等你的告密可算清。沉澱如痕跡，心裏淌美味，藏着似無聲，但察覺有事情。我就看着你一心演的好